អ្នកសន្និការជនជាទីគ្រប់នៃជាតិមេត្រីអញ្ញាធម៌មិនកម្ពុជារៀបចំសន្និសិទ្ធសា pandemic ស្ដីពីសកម្មភាពដើម្បីសម្រាប់នៅគម្រងសមណដាជោសម្រាប់សកម្មភាពមិនក្រៅមូលបត់ផ្ដោតលើសវត្ថភាពបង្កើតสนับสนุนញញឹម នាយកព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2023អញ្ញាធម៌មេនកម្ពុជាបានរៀបចំសនนิសិតសាព័រមានស្តីពីសកម្មភាពតាមបីសម្្រាច់នៅកម្ពុជាសម្តេចតេជោសម្រាប់សកម្មភាពមីនក្រៅមូលបដ្ឋផ្តល់ដីស្វត្ថិភាពបង្កើតสนามញញឹមក្រៅអធិបតីភាពអាយ៉ដាមទេស្រមមន្ត្រីលីធុចអនុប្រធានទី1អញ្ញាធម៌មេនកម្ពុជានឹងមានការចូលរួមពីមន្ត្រីបច្ចេកទេសអគ្គលេខាធិការ រួមទាំងទីប្រឹក្សាអញ្ញាធម៌មីនមួយចំនួនទៀតថ្លែងក្នុងសនนิษ اث សាព័រមីននោះអាយដាមទេសរម ंत्री លីថុចបានលើកឡើងថាសនนิบาតកូលីយ៉ូបាយកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2022បានគាំទ្រនឹងចូលរួមសកម្មភាពដើម្បីសម្រេចនៅគម្ពងសម្តេចនាយជោសម្រាប់សកម្មភាពមីនក្រោមមូលបដ្ឋផ្ដាល់ដីសវត្ថិភាពបង្កើតสนามញញឹម ជំរំរងការអនុវត្តកម្ពុជាគ្មានក្របមិញត្រឹមឆ្នាំ2025និងការបន្តថយក្របមន្តន់ពុះឲ្យបានជាអតិបរមាឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចបានបាជៈថាដើម្បីឲ្យឆ្នាំ2025កម្ពុជាគ្មានក្របមិញការផ្ដាល់ដីដោយសវត្ថិភាពនិងដោយស្ណាមញញឹមសម្តេចឌីជោបានអំពាវនាវដល់សប្បុរសជនមេត្តាបន្តចូលរួមឧបត្ថម្ភទៅតាមលទ្ធភាព តាមរបាយការណ៍របស់អាជ្ញាធរមីនបានឲ្យដឹងថាសម្រាប់ឆមាសទី1ឆ្នាំ2023ចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2023ផ្ទៃដីបោសសម្អាតមីនរួចសរុប215គីឡូម៉ែត្រក្រឡាក្នុងនោះផ្ទៃដីមានមីនបោសសម្អាតរួចមាន113គីឡូម៉ែត្រក្រឡាមីនប្រឆាំងមនុស្សចំនួន12296គ្រាប់ មានប្រជាង្រ្គត់រົດក្រាស់មានចំនួន87គ្រាប់និងយន្តភ័ណ្ឌបន្ទោផ្ទុះចំនួន31307គ្រាប់ប្រជាពលរដ្ឋទទួលផលចំនួន153750គ្រួសារស្មើនឹង55207នាក់រាជធានីខេត្តអះមានសរុបចំនួន12ដៃគូអភិវឌ្ឍខេត្តស្ទឹងត្រែងខេត្តកែវ ខេតព្រៃវែងខេតព្រះសីហនុរាជធានីភ្នំពេញនិងខេត្តកណ្ដាលកំរោងសម្ដេចតេជោខេត្តត្បូងឃ្មុំខេត្តកំពង់ចាមខេត្តស្វាយរៀងខេត្តកំពង់ឆ្នាំងខេត្តតាកែវនិងខេត្តកំពតគួររំលឹកថាលទ្ធផលបោសសម្អាតមីនចាប់ពីឆ្នាំ1992ដល់ខែមិថុនាឆ្នាំ2023ផ្ទៃដីបោសសម្អាតមីនរួចមាន2795គីឡូម៉ែត្រក្រឡា មានប្រជាជនមនុស្សចំនួន1លាន167,715គ្រួបមានប្រជាជនរົດក្រាស់ចំនួន26,222គ្រួបនិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចំនួន3លាន7526គ្រួបចំនួនជនរងគ្រោះបានថយចុះ24,320នាក់ក្នុងឆ្នាំ1996 មកត្រឹម41នាក់ក្នុងឆ្នាំ2022និងមកនៅក្រោមចំនួន100នាក់ក្នុង1ឆ្នាំជាមជ្ឈមរយៈពេល10ឆ្នាំចុងក្រោយការប្រើប្រាស់ដីក្នុងនោះវិស័យកសិកម្ម76%និងផ្សេងផ្សេង24%រួមមានការសាងសង់ហេដ្ឋារចនាសម្ព័ន្ធលំនៅឋានភូមិករសាលារៀនមណ្ឌលសុខភាពជាដើមប្រជាពលរដ្ឋទទួលផលជាង11លាននាក់ ចាប់តាំងពីឆ្នាំ1979ដល់ខែកក្កដាឆ្នាំ2023មានជនរងគ្រោះដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមសរុប65028អ្នកផងដែរអាយដាមទេសរដ្ឋមន្ត្រីលីថូចបានបង្ហាញអំពីផែនការបោះសម្អាតមីនសម្រាប់អាណត្តិទី7ខាងមុខថាផ្ទៃដីសរុប1817គីឡូម៉ែត្រក្រឡាស្មើនឹង 12072ចំការមីនផ្ទៃដីមានមីន538គីឡូម៉ែត្រក្រឡាស្មើនឹង6543ចំការមីនផ្ទៃដីមានក្របបៃចង្កោម690គីឡូម៉ែត្រក្រឡាស្មើនឹង2363ចំការមីនផ្ទៃដីមានយន្តភ័ណ្ឌមិនទាន់ផ្ទុះដីទីទៀត590គីឡូម៉ែត្រក្រឡាស្មើនឹង 3166ចំការមីនសម្រាប់ផែនការបោសសម្អាតមីនឆ្នាំ2023នេះបន្តផែនការបោសសម្អាតមីនក្នុងតំបន់ផ្ទៃដីមានមីនចំនួន356គីឡូម៉ែត្រក្រឡាដៃគូអភិវឌ្ឍ146គីឡូម៉ែត្រក្រឡាកំរងសម្តេចដេជ30គីឡូម៉ែត្រក្រឡា 61គីឡូម៉ែត្រក្រឡាបោសសម្អាតរួចក្នុងឆ្នាំ2022បានបញ្ចប់រួចរាល់មូលនិធិកម្ពុជាគ្មានមីនឆ្នាំ2025មាន180គីឡូម៉ែត្រក្រឡាចំពោះខេត្តក្រុងប្រកាសអះមីនក្នុងឆ្នាំ2023មាន6ខេត្តគឺខេត្តកំពង់ស្ពឺក្រចេះខេត្តកំពង់ធំសៀមរាបមណ្ឌលគិរីនិងខេត្តរតនគិរី គួបញ្ជាក់ថាផានការបោសំអាតមីនឆ្នាំ2024 2025អញ្ញាធមីនកម្ពុជានៅតែអនុវត្តបន្តលឺផ្ទៃដី358គីឡូម៉ែត្រក្រឡាត្រូវការថវិកា78លានដុល្លារសហរដ្ឋអាមេរិកផ្ទៃដីមានមីនខាងលើនេះមិនតวนរាប់បញ្ចូលនៅចំការមីនថ្មីថ្មីដែលប្រតិបត្តិកជាតិអន្តរជាតិបន្តរកឃើញជាបន្តបន្ទាប់ កំពុងបញ្ជូនមកអញ្ញាធមិនដើម្បីធ្វើការត្រួតពិនិត្យនិងវិយដម្លៃនោះទេលឿននេះជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺធីវេតបានចក់អនុសរណៈជាមួយមកជាបណ្តូលបណ្តា Model 5ដើម្បីបង្រៀនជំនាញតាមអនឡាញដល់យុវជននិងពលរដ្ឋទូទាំង គណៈនាយកដ្ឋានអប់រំបណ្ដមណ្ដាលបច្ចេកទេសនឹងវិជ្ជាជីវៈទីវ៉េតនៅថ្ងៃទី18ខក្កដានេះបានចាក់អនុស្សរណៈយុយលគ្នាជាមួយមជ្ឈមណ្ឌលបណ្ដមណ្ដាល Modern Prem ដើម្បីបង្រៀនជំនាញតាមអនឡាញដល់យុវជននិងពលរដ្ឋទូទាំងឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនាពេលបច្ចុប្បន្ននិងទៅអនាគត អាយ judam hingsi de pratipu di rotha piba tutu bontok chi akyanijuk nei akyanijukathan oprom bando banda pacheyate ning vichechivya mean prasatha ka choa anusaranne chmuoy bando banda model 5 kɨɨ dambei riep chom ka bando banda chumnieang lang veing tae prapuan online dae prapuan ni ban anuvat nei taam badda prateh chieng 30 ning ban bando banda ban chieng 1 linyea te taam phiesah khok khok khniea Aidum បន្តថាការបណ្ដុះបណ្ដាលនេះមិនមែនសម្រាប់តែបរិបត្តិប្រទេសកម្ពុជានោះទេគឺសម្រាប់ទៅធ្វើការនៅក្រៅប្រទេសផងដែរព្រោះថាជំនាញដែលសិក្សាតាមអនឡាញមានចំនួនទៅដល់ជាង1600ជំនាញដូចជាជំនាញសេវាកម្មបច្ចេកទេសជំនាញការថែទាំនិងជំនាញជាច្រើនផ្សេងទៀត Aidum បន្តថា ភីវ៉េតនឹងត្រួតពិនិត្យមើលកម្មវិធីសិក្សារបស់មជ្ឈមណ្ឌលបណ្ដមណ្ដា Modern 5ថាតើឆ្លើយតបទៅនឹងក្របខ័ណ្ឌគុណវុឌ្ឍជីវិតក៏ដូចជាក្របខ័ណ្ឌ ASEAN ដែលទេហើយបើមានការខ្វះខាតយើងនឹងជួយបំពេញបន្ថែមដើម្បីឲ្យទទួលបាននូវលទ្ធផលពេញលេញបណ្ដថែមក្នុងការបណ្ដមណ្ដាជំនាញដល់អ្នកសិក្សាឲ្យមានគុណភាពនិងប្រសិទ្ធភាពពូកឯយ្យដមរំពឹងថាតាមរយៈការបណ្ដមណ្ដានេះ នឹងជួយដល់យុវជននិងពលរដ្ឋទូទៅអាចបងកាន់សមត្ថភាពជំនាញបច្ចេកទេសបន្ថែមដើម្បីធ្វើយ៉ាងណាឲ្យមុខរបររបស់ពួកគេកាន់តែរីកចម្រើនបន្តថែមទៀតលោកណាសៀតអ៊ូស្ម៉ាន់តំណែងអមចរបដោតបដមដា mode 5មានប្រសាសន៍ថាការ method សិក្សាតាម online នេះអ្នកសិក្សាអាចសិក្សាបាន24ម៉ោងលើ24ម៉ោងជារៀងរាល់ថ្ងៃគ្រប់ទីកន្លែងនិងមិនមានការកំណត់ ដោយមួយមុខវិជារៀនក្នុងរយៈពេល75នាទីពេលរៀនចប់ធ្វើតែប្រឡងទទួលបានវិញ្ញាបនបត្រគូបញ្ជាក់ថានៅក្នុងឱកាសនោះក៏មានការចូលអនុស្សរណៈយុវជនគាររវាងសមាគមគ្រីស្ទានអប្រុមបណ្ដាបច្ចេកទេសនិងវិជាជីវៈនៅកម្ពុជានិងសមាគមសម្ព័ន្ធយុវជនមូស្លីមកម្ពុជាផងដែរ លោកអនុរាជជាទីមេត្រីមន្ត្រីសុខាភិបាលជាង600នាក់ទទួលបានសរសើរពីរដ្ឋាភិបាលក្នុងការងារប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ឯកឧត្តមអៃអារ៉ាមលោកចំសៀវលោកលោកស្រីឯកឧត្តមប៉ែនកសលអភិបាលខេត្តឧដ ोम មិនចៃនិងឯកឧត្តមស៊ីប្រសិទ្ធប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញជាគណៈអធិបតីក្នុងពិធីប្រគល់បានសរសើររបស់រដ្ឋាភិបាល ជូនដល់ម न्त्री សុខាភិបាលខេត្តឧដ ोम មានជ័យជាង600នាក់ដែលបានចូលរួមចំណាយលះបង់កម្លាំងកាយចិត្តក្នុងការងារប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 នេះពេលកន្លងមកប្រកបដោយប្រសិទ្ធភាពលោកវិច្ឆិកបណ្ឌិតឃ្លោកហ៊ួតប្រធានមន្ទីរសុខាភិបាលខេត្តឧដ ोम មានជ័យបញ្ជាក់ថាម न्त्री សុខាភិបាលបានទទួលបានបានសរសើរនាពេលនេះ មានចំនួន608នាក់មកពីបੰដាក្រុងស្រុកទាំង5ក្នុងនោះក៏រាប់បញ្ចូលទាំងក្រុមគ្រូពេទ្យស្ម័គ្រចិត្ត57នាក់អ្នកបើកបរនិងអ្នកអនាម័យស្ម័គ្រចិត្ត12នាក់ដែលអ្នកទាំងអស់បានចូលរួមចំណាយយ៉ាងសំខាន់ក្នុងសកម្មភាពប្រយុទ្ធប្រឆាំងនិងជំងឺ Covid-19 នេះពេលកន្លងទៅឯកឧត្តមប៉ែនកោសលលើកឡើងថា នេះជាពិធីមួយដ៏សំខាន់នឹងមានអធន័យយ៉ាងធំធេងឆ្លឡបបញ្ចាំងលើការយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលលើបញ្ហាសក្ដិទុកនិងសុខគមាលភាពរបស់វិរៈកងទ័ពអាយសខេត្តឧដ ोम មិញជ័យក៏ដូចជាការលើកទឹកចិត្តដល់មន្ត្រីសុខាភិបាលទាំងអស់ដែលបានខិតខំប្រឹងប្រែងនិងកំពុងបំពេញភារកិច្ចអនុវត្តទូននីតិរបស់ខ្លួនក្នុងការបង្កា ទប់ស្កាត់ការឆ្លងរីលដាលជំងឺកូវីដ19ក្នុងក្របខណ្ឌជារួមអាយ៉ីដាំមន្តោថាជាការប៉ុតណាស់ជោគជ័យជួនជាតិដែលក្រុមកងទ័ពអ៊ៅសនៃរដ្ឋបាលខេត្តអូដោមមិញជ័យសម្រេចបាននាពេលនេះមិនមែនជាការចៃដនឬបានមកដោយអាយឯងនោះទេគឺវាកើតឡើងពីការលះបង់កម្លាំងកាយចិត្តការទទួលខុសត្រូវខ្ពស់ក្នុងវិជាជីវៈ និងព្រមទទួលយកក្នុងការប្រជុំនិងសិក្តីស្លាប់ដោយឥទ្ធរញ្ញារបស់ក្រុមគ្រូពេទ្យទាំងអស់រួមជាមួយការចូលរួមយ៉ាងសស្្រាក់សស្្រាំរបស់អាញាធរដែនដីគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធទាំងបីប្រភេទក្រសួងស្ថាប័នពាក់ព័ន្ធសហគមន៍មូលដ្ឋានជាសកម្មភាពស្នូលជំរុញឲ្យការប្រយុទ្ធប្រឆាំងលើសមរភូមិទល់នឹងសត្រូវគ្មានស្រមោលគ្មានសំឡេងគ្មានរូបរាងនេះ មានប្រសិទ្ធភាពនឹងទទួលបានប្រសិទ្ធផលខ្ពស់សម្រាប់បាននៅស្នះដៃល្អប្រសើរគឺយើងតុបស្កាត់បានតន់ពេលវិលីនៅអត្រាឆ្លងអត្រាឈឺនិងអត្រាមរណៈឲ្យស្ថិតនៅកម្រិតទាបបំផុតគូជេទីមរណៈ ទេសនគិជនជាទីមេត្រីព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តបាត់ដំបងគឺអំពីបាក់ខេត្តបាត់ដំបងបានអំពីនីលដោយប្រសង់យធមូលដ្ឋានកងកម្លាំងប្រដាប់អាវុធវិស័យឯកជននឹងប្រជៀពរដ្ឋឲ្យយកចិត្តទុកដាក់ដានតាមជាគ្រប់ប្រភេទឲ្យបានច្បាស់លាស់តាមដែលអាចធ្វើទៅបាន ខ្លែងក្នុងពិធីរុក្ខទេវីនៅភូមិទៀមអែកក្នុងឃុំទៀមអែកស្រុកអែកភ្នំឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងបានអញ្ជើញជាគោរពព្រះសង្ឃអាញាធមូលដ្ឋានកងកម្លាំងប្រដាប់អាវុធវិស័យឯកជននិងប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់ដាំដំឈើគ្រប់ប្រភេទឲ្យបានច្រើនតាមដែលអាចធ្វើទៅបានឯកឧត្តមសុកលូក៏បានថ្លែងសុសើដល់ប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នៃសាកខេត្តបាត់ដំបង បានបានអនុវត្តវិធីនការតੰរងគ្រប់បែបយ៉ាងដើម្បីជំរុញការដាំឈើឡើងវិញអភិវឌ្ឍបង្កើនធនធាននិងកម្រិតប្រៃឈើថារសារការពារប្រៃឈើសម្រាប់គុណប្រយោជន៍របស់សង្គមជាតិស្របតាមកម្មវិធីកំណែតម្ងឹងវិស័យប្រៃឈើរបស់រដ្ឋាភិបាលកម្ពុជាឯកឧត្តមអភិបាលខេត្តបាត់ដំបងថ្លែងបន្តថាពិធីរុក្ខជាតិវិលនេះ ត្រូវបានរៀបចំឡើងតាំងពីសម័យសង្គមរាជានិយមក្រមព្រះរាជกิจដឹកនាំដល់ថ្លៃថ្លាបំផុតរបស់ព្រះករណាព្រះបរមរតនកោដជាទីគោរពសកารៈដ៏ខ្ពង់ខ្ពស់បំផុតហើយជារៀងរាល់ឆ្នាំរីរដ្ឋាភិบาลកម្ពុជាតែងតែផ្ដល់ការគាំទ្រចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឲ្យយកចិត្តទុកដាក់ចាត់តាំងឲ្យរីធនីខេត្ត រៀបចំពិធីរុក្ខតិវីជារៀងរាល់ឆ្នាំឬហូតមកដល់ពេលនេះការបង្កើតរុក្ខតិវីគឺមានរយៈពេល71ឆ្នាំហើយស្របពេលដែលសកលលោកកំពុងផ្ដោតការយកចិត្តទុកដាក់លើការប្រើប្រាស់អាកាសធាតុដែលជាអតិពលមកលើភពផែនដីជាពិសេសជីវភាពរស់នៅនិងសន្តិសុខស្បៀងរបស់ប្រជាកសិករដែលពឹងផ្អែកអាស្រ័យលើការបង្កប់បង្កើតផលកសិកម្ម អាយដាមបន្តថាព្រៃឈើជាសម្បត្តិធម្មជាតិដ៏មហាសាលសម្រាប់ផ្តល់អត្ថប្រយោជន៍យ៉ាងច្រើនដល់មនុស្សនិងសត្វនៅលើភពផែនដីព្រៃឈើនឹងប្រព័ន្ធមួយចម្ឋានព្រៃឈើចូលរួមចំណែកយ៉ាងសំខាន់ដល់ក្របតទធិបនៃគលដៅអភិវឌ្ឍដោយចីរធិបរបស់អង្គការសហប្រជាជាតិធនីសន្តិសុខស្បៀងនិងបណ្ដាញសុខភាពលើកកំពស់ជីវភាពផ្តល់មុខរបរកាត់បន្ថយភាពក្រីក្រ លើកកំពស់អាហារូបត្ថម្ភនិងសុខភាពរក្សានិរន្តរភាពផលិតកម្មកំណើនសេដ្ឋកិច្ចសមភាពបរិយាប័ន្ននិងភាពជាដៃគូធនធានទឹកការពារធនធានជលផលសន្តិសុខធមពលថែរក្សាជីវៈចម្រុះនិងប្រព័ន្ធ management ដីគោកជួយគមត្រអនិរន្តរភាពទីក្រុងត្បឹកស្កាត់និងបន្ស៊ាំទៅនឹងការប្រែប្រួលអាកាសធាតុនៅពេលបច្ចុប្បន្ន ការបាត់បង់ការកាប់បំផ្លាញព្រៃឈើអាចបណ្តាលឲ្យមានគ្រោះធម្មជាតិទឹកជំនន់ខ្ចល់កន្ត្រាក់រន្ទះគ្រោះរាំងស្ងួតនិងឡើងកម្ដៅភពផែនដីហើយធ្វើឲ្យទីដំកល់ទឹកនានាដូចជាថ្លុកត្រពាំងបឹងបួរប្រែកស្ទឹងទន្លេត្រូវរងស្ងួតគ្មានទឹកដើម្បីបំពេញដំណើរការរបស់មនុស្សសัตว์និងរុក្ខជាតិហើយធ្វើឲ្យឈានទៅរកការបាត់បង់ព្រៃឈើសัตว์ព្រៃធនធានមច្ឆាជីវិតគ្រប់ប្រភេទ ការធ្លាក់ចុះនៃគុណភាពដីកសិកម្មផងដែរអីដាមក៏បានស្នើឲ្យយកចិត្តទុកដាក់រួងគ្នាបង្កើតគុកជាតម្លប់មួយដើម្បីឲ្យគូសរកដែលទេពរៀបអភិភិពាចូលរួមតាមដើមឈើគុកជាអនុសាវរី ي នៅសួនអភិភិពាសួនព្រៃឈើកន្លែងលំហែកំសាន្តដែលបង្កើតឡើងដោយរដ្ឋាភិបាលក្រុងស្រុករដ្ឋាភិបាលព្រៃឈើនៅតាមទីប្រជុំជនស្រុកក្រុងឃុំសង្កាត់ ម្យ៉ាងទៀតសូមប្រជាពលរដ្ឋជួយទប់ស្កាត់និងបិញ្ឈប់ការកាប់ឈើការបៀនដុតឈូសឆាយដីប្រៃឈើការបបាញ់ការដាក់អន្ទាក់ចាប់សត្វព្រៃដែលខុសច្បាប់ហើយចូលរួបថៃរដ្ឋាការណ៍ពាព្រៃឈើជាពិសេសជួយការពារទប់ស្កាត់ភ្លើងឆេះព្រៃក្នុងតំបន់ដែលខ្លួននោះនៅដើម្បីរក្សាការពារឲ្យបាននៅគុណធានព្រៃឈើសម្រាប់កូនចៅចំនួននេះនិងចំនួនក្រោយក្រោយទៀត អាយដាមសង្ឃុំថាខណ្ឌរដ្ឋបាលព្រៃឈើបាត់ដំបងនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់នឹងនេសាទខេត្តនឹងបន្តខិតខំពង្រីកធ្នាលបណ្ដោះកូនឈើគ្រប់ប្រភេទឲ្យបានច្រើនថែមទៀតដើម្បីបម្រើដល់សកម្មភាពដាំដុះឈើបានគ្រប់គ្រាន់និងចែកជូនប្រជាពលរដ្ឋដែលមានដីមានបំណងចង់ដាំដាំឈើ។គូបញ្ជាក់ផងដែរសម្រាប់ឆ្នាំ2023 មន្ត្រីកសិកម្មខេត្តបាត់ដំបងក្នុងរដ្ឋបាលស្រុកអៃភ្នំបានសហការគ្នាជ្រើសរើសយកទីតាំងប្រឡាយដូនទៀវស្ថិតក្នុងភូមិពីមអៃស្រុកអៃភ្នំបានយកកូនឈើមកដាំនិងចាយចាយនៅក្នុងពិធីរុក្ខជីវាននេះរួមមានប្រភេទឈើក្រញូងបេងភ្នំកកីនិងកង្កប់សរុប5600ដាំដើម្បីបំផុសស្មារតីចូលរួមស្ដារនិងដាំដើមឈើឡើងវិញ ធ្វើឲ្យប្រសាទឡើងនៅសម្ភនភាពទេសភាពធម្មជាតិបរិស្ថានរក្សានិយ័តប្រពភទឹកនិងចូលរួមកាត់បន្ថយការឡើងកម្ដៅនៅភពផែនដីឬអាណុភាពដីនឹងការប្រើប្រាស់អាកាសធាតុជាដើម ទេសនាกิจជនជាទីគោរពនិងជាទីមិត្ត័យពុទ្ធបរិមានជាតិដែលលោកអ្នកនិងទៅបានទេសនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីជាបន្តលោកអ្នកបានទេសនានៅពុទ្ធបរិមានអន្តរជាតិវិញម្ដងក្នុងនេះខ្ញុំបាទក្នុងក្រុមការងារសូមអគុណសូមគោរពលា